មគោរពនិងជំរាបសួរយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងខេត្តអនតារីយ៉ូប្រទេសកាណាដាមានសេចក្តីសោមនស្សរីករាយព្រមទាំងគាំទ្រយ៉ាងពេញទំហឹងនៅវត្តមានរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃអាណត្តិទី7ដែលនឹងអញ្ជើញមកចូលរួមកិច្ចប្រជុំកម្ពុជានៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដែលនឹងប្រព្រឹត្តទៅនៅខែកញ្ញាខាងមុខនេះហើយយើងខ្ញុំទាំងអស់គ្នានឹងទៅទទួលស្វាគមន៍វត្តមានរបស់សម្តេចធិបតីហ៊ុនម៉ាណែតនៅទីក្រុងញូវយ៉កទាំងអស់គ្នាផងដែរចាសសូមអរគុណសូមជម្រាបលា